បាទសូមស្វាគមន៍បងប្អូនសិក្សានិស្សិតទាំងអស់គ្នាបាទថ្ងៃនេះយើងនឹងសិក្សាទៅលើមេរៀនទី3អំពី my body យើងប្រែថារាងកាយរបស់ខ្ញុំអញ្ចឹងបណ្ដារាងកាយរបស់យើងវាមានផ្នែកមានត្រចៀកមានដៃមានជើងមានប្រអប់ដៃប្រអប់ជើងបាទអញ្ចឹងយើងទៅដឹងទាំងអស់គ្នានៅពាក្យមួយចំនួនដែលខ្ញុំលើកមកបង្ហាញនិងធ្វើការអាននៅលើ dictionary របស់យើងតែម្ដងបាទអញ្ចឹង keyword យើងប្រែថាពាក្យកន្លឹះដូចជាពាក្យផ្នែកអញ្ចឹងផ្នែកយើងអានថាម៉េចអង់គ្លេសអញ្ចឹងយើងចូលទៅដល់ dictionary របស់យើងតែម្ដងដែលយើងនឹងមាន dictionary complete ដែលមានជាភាសាអង់គ្លេសហើយនិងភាសាអង់គ្លេសបែបចក្រភពអង់គ្លេសហើយនិងអង់គ្លេសបែបអាមេរិកាំងបាទអញ្ចឹងពាក្យផ្នែកយើងវាយទាំងអស់គ្នាហើយយើងអានទាំងអស់គ្នាបាទ E Y E អ I បាទ I បែបអាមេរិកាំង I យើងអត់ខុសគ្នាទេបងប្អូនគាត់ថាសំឡេងធ្ងន់ហើយនិងសំឡេងស្រាលតែប៉ុណ្ណឹងបាទ I បាទ I អូខេអញ្ចឹង I យើងប្រែថាផ្នែកបាទអញ្ចឹងនេះជាឧទាហរណ៍របស់យើងមួយថា she got beautiful green eyes បាទ she got beautiful green eyes នាងមានភ្នែកពណ៌បៃតងស្រស់ស្អាតនឹងយើងប្រែថានាងមានភ្នែកពណ៌បៃតងស្រស់ស្អាតអញ្ចឹងពាក្យត្រចៀកយើងអានថាម៉េចយើងទៅពាក្យត្រចៀកទាំងអស់គ្នា E A R បាទ ear បាទ ear យើងអត់ខុសគ្នាទេបងប្អូនគាត់ថាសំឡេងស្រាលនិងសំឡេងធ្ងន់យើងបានពីរគឺអង់គ្លេសរបៀបចក្រភពអង់គ្លេសហើយនិងបែបអាមេរិកាំងបាទ ear ចឹង ear យើងប្រែថាត្រចៀក ear បាទចឹងឧទាហរណ៍របស់យើងគឺ the hearing in my left ear not so good បាទ the hearing in my left ear not so good បាទយើងប្រែថា the hearing នេះយើងប្រែថាវិញ្ញាណឬការស្ដាប់ដែលយើងភាសាខ្មែររបស់យើងថាសតវិញ្ញាណបាទសតវិញ្ញាណនឹងប្រែថាការស្ដាប់នៅត្រចៀកខាងឆ្វេងរបស់ខ្ញុំនឹងនៅត្រចៀកខាងឆ្វេងរបស់ខ្ញុំនឹងមិនសូវល្អទេបាទ the hearing in my left ear not so good បាទមានថាសតវិញ្ញាណនៅខាងឆ្វេងត្រចៀកខ្ញុំនឹងមិនសូវល្អទេអញ្ចឹងពាក្យដៃយើងអានថាម៉េចដៃយើងទៅទាំងអស់គ្នា A R M បាទបែបអង់គ្លេស arm បាទ arm បាទ arm យើងបែបចក្រភពអង់គ្លេស arm គឺ arm ដាច់តែម្ដងដល់បែបអាមេរិកាំងគឺ arm អញ្ចឹងគាត់មានពាក្យអាមនៅគាត់ arm បាទអញ្ចឹងអានដាច់ arm បាទអញ្ចឹង arm វាមិនមែនជាម្រាមដៃរបស់យើងទេ arm គឺចាប់ពីកដៃនេះមកដែលហៅថាដៃបាទនេះ arm យើងប្រែថាដៃបាទ arm អញ្ចឹងយើងចូលទៅពាក្យរបស់យើងនេះ arm អញ្ចឹងបែបអង់គ្លេសគឺ arm អង់គ្លេសរបៀបអាមេរិកាំងគឺ arm
បាទមានមឹកនៅក្រោយទៀតយើងប្រែថាដៃ my arm aches បាទ my arms ache from carrying this bag បាទ my arm aches from carrying បាទ carrying this bag មានន័យថាដៃខ្ញុំឈឺ my arm aches ណាដៃរបស់ខ្ញុំឈឺចុកចាប់ណាគាត់ឈឺចុកចាប់ from carrying this bag ពីការយូរកាបូបនេះបាទអញ្ចឹងពីការយូរកាបូបមួយហ្នឹងបានគាត់ឈឺដៃ carrying នេះយើងប្រែថាការយូរបាទអញ្ចឹងមិនថាដៃខ្ញុំឈឺចុកចាប់ពីការយូរកាបូបនេះអញ្ចឹងពាក្យជើងយើងអានថាម៉េចពាក្យជើង leg legs leg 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 legs បានខុសគ្នាទេ leg leg អញ្ចឹងយើងអានថា leg ជើង leg ជើងបាទ my legs were tired after so much working បាទ my legs were tired after so much working មានន័យថា leg យើងប្រែថាជើងជើងរបស់ខ្ញុំឈឺចាប់ក្រោយពីដើរយ៉ាងយូរបាទមានថាជើងរបស់ខ្ញុំឈឺចាប់ my leg were tired ជើងរបស់ខ្ញុំឈឺចុកចាប់ after so much working បន្ទាប់ពីដើរយ៉ាងយូរដើរយ៉ាងច្រើនបាទយ៉ាងពាក្យប្រអប់ជើងយើងអានថាម៉េចតោះ foot foot បាទ foot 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 បាទយ៉ាងពីរនឹងមួយណាដែលយើងស្រួលអានយើងយកមួយនឹងមកបាទយ៉ាងពាក្យប្រអប់ជើងនេះយើងអានថា foot បាទ leg ជើង foot ប្រអប់ជើងI got a blister on my leg foot បាទអញ្ចឹង I got a blister on my left foot ណាខ្ញុំមាន blister យើងប្រែថាពងបែកខ្ញុំមានពងបែកនៅលើប្រអប់នៅលើប្រអប់ជើងឆ្វេងរបស់ខ្ញុំបាទនៅលើប្រអប់ជើងឆ្វេងរបស់ខ្ញុំអញ្ចឹងខ្ញុំមានពងបែកនៅលើប្រអប់ជើងឆ្វេងរបស់ខ្ញុំអញ្ចឹងពាក្យច្រមុះយើងអានថាម៉េចច្រមុះ nose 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 បាទ nose មិន nose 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 បាទអញ្ចឹងយើងអានថា nose nose ច្រមុះ nose ច្រមុះ she saw the letter under her boss nose nose បាទបានន័យថានាងសរសេរសម្បត្តិ she saw the letter នាងបានសរសេរសម្បត្តិ under her boss nose នៅក្រោមច្រមុះច្បាយរបស់នាង boss យើងប្រែថាច្រមុះបាទយ៉ាងពាក្យម្រាមដៃយើងអានថាម៉េចម្រាមដៃ hand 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 អញ្ចឹងរបៀបអង់គ្លេសចក្រភពអង់គ្លេសអាន hands hand ដល់មួយទៀតបែបអាមេរិកាំង
គឺអាន hand, hand បាទខុសគ្នាបន្តិចមួយ hand មួយ hand បាទហើយយើងអានស្ដាប់ច្បាស់តោះ hand, hunt hunt បាទ hand, hand ឃើញទេដល់ភាសាដល់របៀបអាមេរិកទៅជា hand hand ដល់អង់គ្លេស hunt hunt បាទអញ្ចឹងយើងមួយណាក៏បានដែរបងប្អូន hand បាទ hand មួយទៀត hand យើងបានព្រាមដៃ all the toy are made by hand បាទ all the toy are made by hand ថា toy នេះយើងប្រែថាប្រដាប់ប្រដាក្មេងលេងប្រដាប់ប្រដាក្មេងលេងប្រដាប់ប្រដាក្មេងលេងទាំងអស់ all the ទាំងអស់របស់ពួកគេត្រូវបានបង្កើតដោយដៃបាទប្រដាប់ប្រដាក្មេងលេងរបស់ពួកគេទាំងអស់គឺត្រូវបានបង្កើតដោយដៃ made by hand បង្កើតដោយដៃបាទអញ្ចឹងយើងទៅពាក្យមួយទៀតគឺពាក្យថាមាត់មាត់យើងអានថាម៉េចតោះ M O U T H mouth, mouth, mouth mouth mouth, mouth, mouse mouse mouth បាទ mouth, អញ្ចឹងបងប្អូនអានមួយណាក៏បានដែរចឹងអានថា mouth mouth this is my mouth ដែលនេះជាច្រមុះរបស់ខ្ញុំអញ្ចឹងពាក្យប្រអប់ជើងដែរបានន័យថាប្រអប់ជើងទាំងគូបាទយើងអានថាម៉េចអាប្រអប់ជើងទាំងគូហ្នឹង food នេះគឺប្រអប់ជើងគឺជើងតែម្ខាងទេប្រអប់ជើងតែម្ខាងទេដល់ពាក្យប្រអប់ជើងមួយនេះយើងអានថា fit បាទអញ្ចឹងយើងទៅអានទាំងអស់គ្នាតាម dictionary បាទកុំឲ្យខុស feet, feet feet, fit ខ្ញុំ fit យើងអានមួយដែរក៏បានដែរ fit ណាប្រអប់ជើងមិនថាជើងទាំងគូជើងទាំងសងខាងប្រអប់ជើងទាំងសងខាងបាទអញ្ចឹងសម្រាប់វីដេអូនេះបើសិនជាមានការខុសឆ្គងយ៉ាងណានោះអញ្ចឹងក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនសិក្សានុសិស្សទាំងអស់គ្នាបាទអញ្ចឹងសូមអរគុណនិងសូមគោរពលា